សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអាយ៉ាអ៊ីវ៉ាស្លៀកឈុតនេះលើកទី1ពិតជាស្រស់ស្អាតរហូតមានអ្នកសរសើរមិនដាច់ពីមាន់ប្រិយមិត្តជាច្រើនពិតជាបានស្គាល់ច្បាស់ជាក់ជាមិនខានតារាចម្រៀងស្រីដ៏ស្រស់ស្អាតម្នាក់ប្រចាំផលិតកម្ម Sunday ដែលមានមុខមាន់ដោយកូនកាត់ចិនអ៊ីវ៉ានូហើយមួយរយៈពេលចុងក្រោយនេះគេបានឃើញតារារូបនេះចាញ់បទចម្រៀងថ្មីៗជាហូហាយផងដែរដើម្បីកំដរអារម្មណ៍អ្នកស្ដាប់ជាពិសេសមានបទចម្រៀងសម្រាប់ថ្ងៃបុណ្យចូលឆ្នាំប្រពៃណីខ្មែរយើងដែលខិនចូលមកដល់ខាងមុខនេះតែម្ដងដោយឡែកប៉ុន្មានម៉ោងមុននេះកញ្ញាបានបង្ហោះរូបថតពីសន្លឹងព្រមជាមួយសារថាលើកទី1ហើយដែលបានស្លៀកសម្លៀកបំពាក់ក្បិនប្រពៃណីបែបនេះប្រពៃណីរំទុំប្រពៃណីសំសួនប្រពៃណីថ្លៃធ្នូចាគឺពិតជាស្រស់ស្អាតខ្លាំងណាស់គឺពិតជាប្លែកភ្នែកលើកទី1ដែលទស្សនិកជនបានឃើញនៅកញ្ញាអ៊ីវ៉ាពាក់នៅសម្លៀកបំពាក់បែបក្បិនប្រពៃណីខ្មែរនេះគាត់ពិតជាស្លៀកពាក់បានយ៉ាងសំសួនគឺស្រស់ស្អាតស័ក្តិសមជានារីខ្មែរក្រោយពីឃើញរូបអស់ទាំងនេះហើយបានធ្វើឲ្យមហាជនជាច្រើនក៏សរសើរមិនដាច់ពីមាត់អំពីសម្រស់របស់កញ្ញាអ៊ីវ៉ាព្រោះកាលពីមុនធ្លាប់តែឃើញកញ្ញាពាក់សម្លៀកបំពាក់បែបសម័យកាលឥឡូវពេលដែលកញ្ញាស្លៀកពាក់បែបនេះទៅក៏ពិតជាស្រស់ស្អាតប្លែកភ្នែកតែម្ដងចា៎ឲ្យតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមអ្នកគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការអត្ថាធិប្បាយរបស់នាងខ្ញុំខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចា៎សូមអរគុណសូមគោរពលា